រយមាត្ររបស់ KBNGT មេត្រីសម័យ COVID-19 តើបឹងថាព័រមីនគឺជាអាយុជីវិតព័រមីនមិនថាព័រមីនរបស់ពំសាយកាសัตว์ឬទស្សនាបដីវិស ્યુ ទូរទស្សន៍ ឬព័ត៌មានតាម electronic ដូចជា Facebook ឬ website គឺកន្លងមកប៉ូរដ្ឋខ្មែរមួយចំនួនហាក់ដូចជាមិនសូវមានការចាប់អារម្មណ៍និងឲ្យដំឡែកខ្ពស់បំមាណនោះទេបើទោះបីជាមជ្ឈដ្ឋានអ្នកអានអ្នកមើលនិងអ្នកស្ដាប់មួយចំនួនបានចាប់ទទួលព័ត៌មានជាអាហារឧបត្ថម្ភកម្មវិធីដោយអេស៊ីលីដាប្រជាធនធានគីដែលលោកអ្នកជឿទុកចិត្ត มันជាធនត្រល់ប្រចាំថ្ងៃរបស់ខ្លួនរហូតដល់អ្នកខ្លះឲ្យដំណ័យខ្ពស់នឹងបានចាត់ទុកព័រមេនជាអំណាចទី4បន្ថែមលើអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការរបស់ស្ថាប័នជាតិនោះបន្ថែមទៀតជាការបัฒนาឬនៅក្នុងសង្គមมันថាប្រទេសនោះប្រក័នឬมันប្រក័នយក បែបលទ្ធិប្រជាធិបតេយ្យនោះទេគឺព័ត៌មានមានសារៈប្រយោជន៍និងសំខាន់ខ្លាំងណាស់សម្រាប់រាជបលរដ្ឋក្នុងការស្វែងយល់ពីនយោបាយសេដ្ឋកិច្ច បពធកេឡានិងវិជាសាស្រ្តនានាទាំងក្នុងប្រទេសនិងនៅលើពិភពលោកជាក់ស្ដែងជាមោទនភាពមួយដែលពលរដ្ឋខ្មែរកាន់តែយល់ច្បាស់បានដឹងពីសារៈប្រយោជន៍នៃពរមានពិសេសចាប់តាំងពីមានមេរោគ COVID-19 បានផ្ទុះក្នុងរីករាយដាកាន់តែធំទៅធំទៅនៅក្នុងសហគមន៍២០កុម្ភៈកែកគាត់សមគលឃើញថាពលរដ្ឋខ្មែរជាច្រើនលើសលប់បានតាមដានព័ត៌មានអំពីការវិវត្តថ្មីៗពិសេសការចម្លងមេរោគ COVID-19 ទៅក្នុង រដ្ឋាភិបាលសហគមន៍ដែលពួកគេកំពុងតែរស់នៅនិងអ្នកខ្លះទៀតបានចាត់ទុកពលរដ្ឋម ئين អំពី COVID-19 គឺជាអាយុជីវិតរបស់ពួកគេស ोम ពរដ្ឋខ្មែរពិសេសយុវជននិងយុវនារីអាននិងស្ដាប់ពលរដ្ឋអត្តបទល្អៗដែលជាគុណប្រយោជន៍ឲ្យបានច្រើនដើម្បីខ្លួនឯងគ្រួសារនិងសង្គមជាតិ